ាំងឡើងបើថ្ងៃនៅមានទី6យើងពីចំណោទទៀតអឺដែលនៅក្នុងរៀនដាច់មើលទី1ឬគេនិយាយទៅលើទី1តើអ្វីទៅជាចំណោទទៀតចំណោទទៀតគឺជាតម្លៃគឺជាប្រាក់នៃទំនិញនិងសេវាកម្មទាំងអស់ដែលបានផលិតក្នុងប្រទេស1ក្នុងរយៈពេល1ឆ្នាំមានន័យថាគឺជាតម្លៃប្រាក់ទំនិញដែលយើងរកបាននៅសាខាមួយថ្ងៃដល់សាខាមួយថ្ងៃផលិតផលទំនិញនិងសេវាកម្មហើយយើងគិតជាក្នុងរយៈពេល1ឆ្នាំហើយចំណុចទី1សម្រាប់បែងចែកជា6ចំណុចចំណុចទី1គឺប្រាក់ពលកម្មឬចំណងទីគាត់សម្រាប់និយោជិតប្រាក់ពលកម្មឬចំណងទីគាត់សម្រាប់និយោជិតនេះគឺជាការចំណាយសម្រាប់សេវាកម្មលើពលកម្មដូចជានៅពេលដល់យើងជាស្ដែងទីហោចស្ដែងនៅជាកម្មកតកម្មការមានរោងចក្រដល់ពេលដល់ក្នុងរយៈពេល1ខែគឺអង្គការគ្រាយើងត្រូវបែងចែកប្រាក់ខែឲ្យទៅនយោជិតក្នុងម្នាក់ហ្នឹងឲ្យដល់ក្នុងរយៈពេល1ខែនោះហើយគឺជាប្រាក់ពលកម្មគឺសំណងទូទៅសម្រាប់នយោជិតតែទី2គឺការប្រាក់សុទ្ធការប្រាក់សុទ្ធគឺមានការប្រាក់ដែលទទួលបានពីមន្ត្រីជាតិឬជាការប្រាក់ទទួលបានក្រុមហ៊ុនដែលបានផ្សេងនោះទីយកទៅវិនិយោគប៉ុន្តែមិនមែនជាការប្រាក់ដែលបង្កើតដោយខ្លួនឯងបើផ្អែកគូសាដែលបានផ្សេងមូលធិយកទៅចំណាយលើការប្រាក់ការប្រាក់ដាក់ទេមានន័យថាក្រុមហ៊ុនបានលោកបានផ្សេងប្រាក់មួយចំនួនពីមូលធិនឹងយកទៅវិនិយោគប៉ុន្តែមិនមែនជាការប្រាក់ដែលយើងបង្កើតឡើងដោយផ្អែកលើគូសាហើយយកទៅចំណាយប្រាក់ប្រាក់ក្នុងគូសារបស់យើងផ្ទាល់ទេហើយទី3គឺចំណូលពីការជួលចំណូលពីការជួលគឺយើងបានពីការជួលផ្ទះជួលដីឬក៏នៅក្នុងទីក្រុងជាការជួលតូបដើម្បីលក់ពីរបស់របស់ទៅជាដើមហើយនៅទី4នោះគឺប្រាក់ចំណេញតាមជីវកម្មហើយក្នុងប្រាក់ចំណេញតាមជីវកម្មគឺជាក្រុមហ៊ុនមួយដែលយើងបង្កើតឡើងដោយក្រុមហ៊ុនធំធំរួមបញ្ចូលគ្នាហើយប្រាក់ចំណេញតាមជីវកម្មត្រូវបានគេបែងចែកជា3គឺភាគរៀបដែលជាចំណាយបែងចែកឲ្យទៅម្ចាស់ក្រុមហ៊ុនភាគហ៊ុនទី2គឺប្រាក់ចំណេញតាមជីវកម្មដែលមិនបែងចែកជាផ្នែកនៃចំណូលដែលរក្សាទុកសម្រាប់វិនិយោគនៅពេលអនាគតរបស់ក្រុមហ៊ុនទី3គឺពន្ធលើការពន្ធលើប្រាក់ចំណូលតាមជីវកម្មចំណូលរបស់ម្ចាស់កម្មសិទ្ធិចំណូលរបស់ម្ចាស់ចំណូលរបស់ម្ចាស់កម្មសិទ្ធិវាគឺជាអាជីវកម្មមួយនៅក្នុងភាពជាម្ចាស់នៃក្រុមហ៊ុនដែលមានកម្មសិទ្ធិខុសផ្លៃពីក្រុមហ៊ុនសាជីវកម្មដែលមាននៅក្នុងក្រុមហ៊ុននោះមានន័យថា